កំបាំងរក្សាទម្រង់មុខឲ្យនៅតែស្អាតហើយក្មេងជាងវ័យដោយមិនចាំបាច់វះកាត់ទទួលបានប្រសិទ្ធភាពខ្ពស់ជាមួយនឹងម៉ាស៊ីន Technology ថ្មីចុងឆ្នាំ2024ដែលយើងយកម៉ាស៊ីននេះចូលមកពីប្រទេសជប៉ុនម៉ាស៊ីននេះគឺមានឈ្មោះថា Slim Shot Zero ហើយមុខងារដ៏ពិសេសនឹងជួយបញ្ហាបងប្អូនបានច្រើនមែនទែនទាក់ទងជាមួយនឹងបញ្ហាទម្រង់មុខធំបឺកធំទម្រង់មុខមិនស្មើគ្នាហើយបញ្ហាមួយទៀតគឺគាត់ឃើញស្បែកយាធ្លាក់ខ្លាំងក្រោយទទួលសេវាកម្មគាត់នឹងទទួលបានទម្រង់មុខដែលស្អាតក្មេងជាងវ័យបញ្ហាដែលយើងតែងជួបប្រទះច្រើនទៅលើទម្រង់មុខហ្នឹងបងប្អូនគាត់មានបញ្ហាទម្រង់មុខធំហើយបឺកហ្នឹងក៏ច្រើនដែរមើលទៅឃើញរៀងស្បែកមុខរៀងហាំហាំផូលផូលហ្នឹងភាគច្រើនមកពីកត្តានៃការកើនឡើងគីឡូរបស់គាត់ហើយបញ្ហាមួយទៀតដែលយើងជួបប្រទះច្រើនហ្នឹងគឺទម្រង់របស់មុខរបស់គាត់អត់ស្មើគ្នាទេយើងមើលទៅឃើញវាចម្ខាងហ្មងអញ្ចឹងទី1គឺមកពីការគេងផ្អៀងទៅតែម្ខាងត្រឡប់នៃការគេងណាទី2គឺដោយសារតែគាត់ធ្លាប់ទទួលសេវាកម្មខុសពីមុនមកដែលធ្វើឲ្យទម្រង់មុខរបស់គាត់ឃើញវាអត់ស្មើគ្នាតែម្ដងហើយកត្តាមួយទៀតតែយើងតែងតែជួបប្រទះរឿយៗហ្នឹងគឺបងប្អូនគាត់មានអាយុកើនឡើងនៅពេលដែលមានអាយុកើនឡើងសាច់ដុំចាប់ផ្ដើមចុះខ្សោយអញ្ចឹងសាច់ដុំរបស់យើងចាប់ផ្ដើមចុះខ្សោយហើយធ្វើឲ្យទម្រង់មុខរបស់យើងឃើញយើងចាស់ជ្រីជ្រួញជាងវ័យហើយសាច់ដុំថ្ពាល់របស់យើងនេះចាប់ផ្ដើមមានធ្លាក់តែធ្វើឲ្យចេញជាអូមាត់រៀងជ្រៅដែរអញ្ចឹងម៉ាស៊ីន Slim Shock Zero គឺមានសមត្ថភាពជួយដោះស្រាយបញ្ហានឹងបានដោយសារតែម៉ាស៊ីននេះគឺមានមុខងារពិសេសជាច្រើនហើយមុខងារពិសេសហ្នឹងគឺមានដូចជា EMS, RF ហើយនិង Plasma មុខងារទី1គឺ EMS។ EMS គឺមានសមត្ថភាពជួយទៅពង្រឹងសាច់ដុំជំរុញឲ្យទម្រង់មុខរបស់គាត់up ឡើងជាងមុនហើយឃើញទម្រង់ V shape ស្អាតរៀងតឹងហាប់ណែនក្រោយធ្វើសេវាកម្មហ្នឹងហើយមួយទៀត RF។ RF គឺមានសមត្ថភាពជួយទៅបំបត្តិខ្លាញ់បឿកទម្រង់មុខធំទម្រង់មុខមិនស្មើគ្នាហើយអ្នកដែលមានបញ្ហាស្បែកមុខរបស់គាត់គ្រើមគ្រើមដុំដុំមើលទៅផុលផុលហ្នឹងក៏ជួយដែរប៉កែមែនតើហើយក្បាលម៉ាស៊ីនទី3គឺម៉ាស៊ីន plasma ដែល plasma នេះដែរគឺជាបច្ចេកវិទ្យាថ្មីចុងក្រោយបំផុតដែលយើងទើបតែនាំចូលមកពីប្រទេសជប៉ុនហ្នឹងហើយមាននៅតែ Angel Aesthetic តែមួយគត់ plasma នេះដែរគឺមានមុខងារជួយទៅសម្អាតកាកសំណល់ដែលមិនល្អនៅតាមរន្ធញើសរបស់យើងហើយជួយផ្ចិតទៅលើរន្ធញើសមិនធំប៉ុណ្ណឹងទេជួយកាត់បន្ថយបញ្ហាជ្រីវជ្រួញស្បែករបស់យើងមើលទៅអត់គីឡូហ្នឹងហើយមួយទៀតគាត់មានបញ្ហាមុនអញ្ចឹងក្រោយធ្វើសេវាកម្មគាត់នឹងទទួលបានស្បែកមុខរបស់គាត់ឆាប់ជាសះជាងមុនកាត់បន្ថយស្នាមចាក្រោយទទួលសេវាកម្មជាមួយនឹងម៉ាស៊ីន Slim Shock Zero ទៅលើទម្រង់មុខនេះហើយលោកអ្នកនឹងទទួលបានទម្រង់មុខដែលក្មេងស្អាតជាងវ័យទម្រង់មុខដែលតឹងហាប់ណែនហើយឃើញ V shape ស្អាតបាត់បញ្ហាបឺកមិនត្រឹមតែប៉ុណ្ណឹងទេគឺគាត់នឹងទទួលបានស្បែកមុខដែលម៉ត់រលោងនិងគីឡូជាងមុន។